เลขมุ้ยดอเลขสามสับประบุนขนมตะประปีปอนเรียบนนอกขนมมือสายดอยลูกเนี้ยมันไอกระเลยต้วนบานตีระเบียบติมตัวลัตพอลบานเตาเตียงประมุ้ยเล็กลูกเนี้ยนังคล้ายจีมจ่ารางวัลทอมแจ็คพอตปนไตยังกมีรางวัลลุงเจ็ดสำหรับอัตเทจนได้เตาประมุ้ยเล็กชนะบานบุญเลียนเรียลเตาบุญเล็กชนะบานดับเมินเรียลเตาใบเล็กชนะบานประมุ้ยปอนเรียลเล็กได้เตากรมใบตามนมดับนุตีการจับชาแนลนังเพื่อล้างเรียงรถไงจับปีมาวปรำปีนังมาเพย์เนตียกในกรมหุ่นชาแนลเนียนอนสำนังเพลย์เจ็ดปีจะอังไรกล้ามเรียกถึงนี้พนมเป็นมีนการสายต่อตามระยะยูทูบบล็อกไซต์เฟซบุ๊กหรือตามด่านระดับพอตามระยะเทเลกราฟไอรถติงบ้านตามแผนเงียเนียนอนสำนังตรูมันนี้นีฮูเวลุยหนึ่งประปวนตุลิสับสมาร์ทดวงวันแจ็คพอตนั้นทวีการการลางจีนวันทั้งไงซองสำนักไทยนี้ดำใบมีนออกกาชเนียดวงวันท้อมแจ็คพอตปนตายเตอร์จำถ่าออกกาชเนียมีนสำหรับตายแหนบซองใต้ปนนอจุนปอลกเนี่ยมีนออกกาชเนียดวงวันท้อมแจ็คพอตกรุบกรุบขณีสำหรับปอลมีนบันไทม์អនុញ្ញាតគ្រប់នឹងជំរាបសួរពុកម៉ែបងប្អូនក៏ដូចជាអតិថិជនរបស់ក្រុមហ៊ុនឆ្នោតអ្នកនាំសំណាងទាំងអស់គ្នាចាសសូមស្វាគមន៍សាជាថ្មីជាមួយនឹងកម្មវិធីការចេញលទ្ធផលឆ្នោតឡូតូ639ដែលលទ្ធផលរបស់យើងចេញសម្រាប់យប់ថ្ងៃទី12ខែមិថុនាឆ្នាំ2022ហើយសម្រាប់ទឹកប្រាក់រង្វាន់ Jackpot របស់យើងនៅក្នុងយប់ថ្ងៃនេះធ្វើការកើនឡើងរហូតដល់$176,800 អាមេរិកចាដូច្នេះហើយចាលោកអ្នកដែលបានសងសំណាងជាមួយនឹងឆ្នោតឡូតូ639រួចរាល់ហើយចាកុំភ្លេចចាបើកទូរស័ព្ទអស់លោកអ្នកចាឆែកជាមួយនឹងចាលទ្ធផលឆ្នោតឡូតូ639របស់យើងទាំងអស់គ្នាផងដែរចាហើយមុននឹងជំជូនជាមួយនឹងលទ្ធផលរបស់យើងនាងខ្ញុំក៏សូមណែនាំអតិថិជនទាំងអស់គ្នាទៅដឹងពីរបៀបលេងក្នុងការចាឆ្នោតឡូតូ639ផងដែរចាឆ្នោតឡូតូ639គឺថាងាយស្រួលក្នុងការផ្សងសំណាងចាដែលគ្រាន់តែលោកអ្នកត្រូវជ្រើសរើសពីលេខ1ដល់លេខ39ដោយចំណាយទឹកប្រាក់ត្រឹមតែ2000រៀលតែប៉ុណ្ណោះក្នុងមួយខ្សែចាហើយទីកន្លែងដែលលោកអ្នកចូលរួមផ្សងសំណាងបានលោកអ្នកអាចចូលរួមផ្សងសំណាងបានគ្រប់ទីកន្លែងតែម្ដងដោយមានភ្នាក់ងារឆ្នោតអ្នកនាំសំណាងក៏ដូចជាភ្នាក់ងារទ្រូម៉ាន់នីនិងលីហួវេលុយផងដែរចាហើយមួយវិញទៀតមិនថាលោកអ្នកនៅទីណាកន្លែងណាក៏លោកអ្នកក៏អាចចូលរួមផ្សងសំណាងជាមួយនឹងឆ្នោតឡូតូ639ដោយលោកអ្នកប្រើប្រាស់ជាមួយនឹងប្រព័ន្ធ Smart លោកអ្នកគ្រាន់តែចុចផ្កាយ6639ត្រង់ជ្រូកចាធ្វើតាមការណែនាំធ្វើជាការស្រេចតែម្ដងចាឥឡូវនេះជាពេលវេលាដែរលោកអ្នកកំពុងតែរង់ចាំជាមួយនឹងលទ្ធផលរបស់យើងនាងខ្ញុំក៏សូមជម្រាបជូនជាមួយនឹងលទ្ធផលរបស់យើងតែម្ដងចាសម្រាប់លទ្ធផលទី1គឺបានត្រូវលេខ09ចាសម្រាប់លទ្ធផលទី2គឺបានត្រូវលេខ30លទ្ធផលទី3គឺបានត្រូវលេខ04ចារីឯលទ្ធផលទី4គឺបានត្រូវលេខ27ចារីឯលទ្ធផលគ្រាប់ទី5វិញគឺបានត្រូវលេខចាបានត្រូវលេខ24ចាអតិថិជនរូបណាខ្លះហើយដែលកំពុងតែចូលជាមួយនឹងលេខ3ខ្ទង់4ខ្ទង់ក៏ដូចជា5ខ្ទង់នៅក្នុងយប់ថ្ងៃនេះចាឥឡូវនេះយើងមកទីតួតជាមួយនឹងលទ្ធផលចុងក្រោយទាំងអស់គ្នាថាបានទៅលើលេខប៉ុន្មានហើយអ្នកណាខ្លះដែលជាអតិថិជនទទួលបានជាមួយនឹងទឹកប្រាក់រង្វាន់ Jackpot របស់យើងចាសម្រាប់ក្របចុងក្រោយគឺបានទៅលើលេខ08ចានេះខ្ញុំក៏សូមបញ្ជាក់ជាមួយនឹងលទ្ធផលរបស់យើងម្ដងទៀតគឺបានទៅលេខ09លេខ30លេខ04លេខ27លេខ24និងលេខ08ចានេះគឺជាវគ្គដែលលោកអ្នកកាន់តែចង់ដឹងទៀតហើយថានៅក្នុងយប់នេះបន្ទាប់ពីលទ្ធផលរបស់យើងចេញរួចហើយអ្នកណាខ្លះមានសំណាងឈ្នះជាមួយនឹងទឹកប្រាក់រង្វាន់ Jackpot តែមុននឹងជម្រាបជូននាងខ្ញុំសូមណែនាំទាំងអស់គ្នាទៅដឹងពីរបៀបក្នុងការទៀងទាត់ជាមួយនឹងលទ្ធផលរបស់យើងសម្រាប់អស់លោកអ្នកដែលត្រូវបាន3លេខនិងទទួលទឹកប្រាក់បាន8000រៀល4លេខ100000រៀល5លេខ4លានរៀលប្រសិនបើលោកអ្នកត្រូវទាំង6លេខដោយយើងមិនគិតលំដាប់លេខរៀងលោកអ្នកនឹងក្លាយទៅជាម្ចាស់រង្វាន់ Jackpot នៅក្នុងយប់ថ្ងៃនេះតែម្ដងចា៎ឥឡូវនេះមិនអោយអស់លោកអ្នកទន្ទឹងរង់ចាំជាមួយនឹងម្ចាស់រង្វាន់ Jackpot របស់យើងនោះទេសម្រាប់អ្នកឈ្នះរង្វាន់ Jackpot របស់យើងនៅក្នុងយប់នេះគឺ
อาเมียนูเตจ้าสกสไตล์กลางเมนเทนอดีตจุนต่างอันนี้ก็บรรทายโลกเนี่ยกลมตัวอาออกสังคมปีโปรตาตักปราวันจิตพอดเนื้อขนมยุบไงสายเนื้อตายทุกการบรรทออกการล้างติดหายจากทุกการการล้างรถหัวตาดอกดับประมีเมินประมวยป้อนประมใบโรยไปสับใบดอลลาร์สหรัฐอเมริกาคือท่าตักปราวันจิตพอดเนื้อตายบรรทออกการล้างประสบใบเยอะเหมือนตอนสไฟโรคเนื้อเนี่ยมีสำนักชี้แนะจมูกหนึ่งตักปราวันจิตพอดរបស់យើងនៅទេចាឥឡូវនេះពីកម្មវិធីរបស់យើងក៏បានឈានដល់ទីបញ្ចប់នាងខ្ញុំក៏សូមខន្តីអភ័យទោសរាល់ពីពេកកំហុសខុសឆ្គងក្នុងប្រការណាមួយចាហើយក៏សូមគោរពជូនពរអតិថិជនទាំងអស់គ្នាជួបប្រទះតែសំណាងល្អសុខភាពល្អចាធ្វើដំណើរទៅមកប្រកបដោយសុខសវិតសុវត្ថិភាពទាំងអស់គ្នាខណៈពេលនេះវត្តមាននាងខ្ញុំក៏ដូចជាក្រុមការងារទាំងអស់គ្នាសូមអរគុណនិងសូមគោរពលាសួស្តីថ្ងៃនេះនាងខ្ញុំនឹងជម្រាបជូនលោកអ្នកពីរបៀបលេងឆ្នោតលូតូ639លោកអ្នកគ្រាន់តែចំណាយ2000រៀលក្នុងមួយខ្សែនឹងមានឱកាសឈ្នះរង្វាន់ Jackpot ដ៏ច្រើនសន្ធឹកសន្ធាប់គឺចាប់ពី $120,000 ឡើងទៅហើយរង្វាន់នេះនឹងបន្តកើនឡើងប្រសិនគ្មានអ្នកឈ្នះម្ចាស់រង្វាន់ធំទី6របស់ឆ្នោតដេណនសំណាងដែលទៅឈ្នះទឹកប្រាក់ Jackpot $144,067 នៅឆ្នាំ2019គឺបងប្រុសអ៊ុនឆេងលីនោះនៅខេត្តកំពង់ឆ្នាំងដើម្បីឈ្នះរង្វាន់ Jackpot លោកអ្នកត្រូវរើស6លេខគឺចាប់ពីលេខ1ដល់លេខ39ក្នុងទឹកប្រាក់2000រៀលប៉ុណ្ណោះក្នុងមួយខ្សែដោយលោកអ្នកមិនអាចរើសលេខស្ទួនបានទេរបៀបផ្ទៀងផ្ទាត់លទ្ធផលបានត្រូវទាំង6លេខលោកអ្នកនឹងក្លាយជាម្ចាស់រង្វាន់ធំ Jackpot ប៉ុន្តែយើងក៏មានរង្វាន់លុងចិត្តសម្រាប់អតិថិជនដែលត្រូវ5លេខឈ្នះបាន4លានរៀលត្រូវ4លេខឈ្នះបាន100,000រៀលត្រូវ3លេខឈ្នះបាន8,000រៀលលេខដែលត្រូវកុំបាច់តាមលំដាប់នោះទេការចាប់ឆានោតនឹងធ្វើឡើងរៀងរាល់ថ្ងៃចាប់ពីម៉ោង 7:20 នាទីយប់នៅក្រុមហ៊ុនឆានោតនាមសំណាងផ្លូវជាតិលេខ2ចាក់អង្រៃក្រោមរាជធានីភ្នំពេញមានការផ្សាយផ្ទាល់តាមរយៈ YouTube Website Facebook ឬតាមដានលទ្ធផលតាមរយៈ Telegram អាចរកទិញបានតាមភ្នាក់ងារនាមសំណាង True Money នេះហួវេលុយនឹងប្រព័ន្ធទូរស័ព្ទ smart រង្វាន់ Jackpot នឹងធ្វើការកាលឡើងជារៀងរាល់ថ្ងៃផ្សងសំណាងថ្ងៃនេះដើម្បីមានឱកាសឈ្នះរង្វាន់ធំ Jackpot ប៉ុន្តែត្រូវចាំថាឱកាសឈ្នះមានសម្រាប់តែអ្នកផ្សងតែប៉ុណ្ណោះជូនពរលោកអ្នកមានឱកាសឈ្នះរង្វាន់ធំ Jackpot គ្រប់គ្នាសម្រាប់ព័ត៌មានបន្ថែមសួស្តី